ាច់សូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចេញវីដេអូថ្មីមួយទៀតហើយដែលនៅក្នុងវីដេអូហ្នឹងខ្ញុំចង់និយាយអំពីអាយឈ្មោះប៉ុស្តិ៍ដែលខ្ញុំមានលក់រាល់ថ្ងៃចឹងអាយនៅក្នុងវីដេអូហ្នឹងខ្ញុំបានចេញវីដេអូជួសជុលទេព្រោះអីថ្ងៃហ្នឹងខ្ញុំឡាយទៅរវល់វាប៉ុស្តិ៍ហើយគេព្រោះអីប៉ុស្តិ៍របស់ខ្ញុំមួយថ្ងៃគេទិញមិនក្រោមពី10គ្រឿងទេចឹងអាពេលតែគេទិញទៅយើងទៅលោឲ្យគេមើលតែឲ្យគេមើលចឹងតែចឹងវាយើងអត់សូវមានពេលមកបានថតវីដេអូជួសជុលព្រោះអីប្រហែលថ្ងៃហ្នឹងមានគេទិញប៉ុស្តិ៍ច្រើនចឹងយើងរវល់លោប៉ុស្តិ៍ឲ្យគេទៅអត់បានមកធ្វើវីដេអូជួសជុលហើយថ្ងៃហ្នឹងខ្ញុំក៏អត់មានអ្វីច្រើនដែរហើយគាត់ទៅចង់បង្ហាញអំពីប៉ុស្តិ៍ដែលខ្ញុំមានរាល់ថ្ងៃតើដល់អ្នកទាំងអស់គ្នាកឡោអ្នកទាំងអស់គ្នាចង់ទិញចង់បានឥឡូវជាដំបូងខ្ញុំនឹងរៀបរាប់អំពីប៉ុស្តិ៍ Sadara ប៉ុស្តិ៍ Sadara Macanstar ITG 507បាទប៉ុស្តិ៍ហ្នឹងយើងអាចយកទៅផ្សារ Sadara ក៏បានផ្សារ Inox ក៏បានយ៉ាងទៀតក៏វាអាចផ្សារដែកបានដែរផ្សារដែកដោយផ្សារបាកេតឬក៏ផ្សារធូបវាមិនមែនជាប៉ុស្តិ៍ផ្សារលួសទេនេះយើងយកផ្សារបានផ្សារបាកេតផ្សារដែកផ្សារធូបហ្នឹងអាហ្នឹងសម្រាប់ផ្សារដែកតែបើផ្សារអ៊ីណុកហើយនៅផ្សារសេរ៉ាអាហ្នឹងគេផ្សារប្រើលួសវែងហើយបន្តមកទៀតខ្ញុំនឹងរៀបរាប់អំពីប៉ុស្តិ៍កាត់វិញម្ដងប៉ុស្តិ៍កាត់ដែក Macanstar KS ហ្នឹងមានន័យថា Canstar ហើយប៉ុស្តិ៍កាត់ហ្នឹងគឺប៉ុស្តិ៍កាត់លេចិនវាអាចកាត់ដែកបានក្រាស់ហើយប៉ុស្តិ៍ហ្នឹងវាមានជើងរៃវាដាក់អូតូបើបងប្អូនចង់បានទិញវាទៅធ្វើជាជីវកម្មខ្នាតធំខ្នាតតូចអីក៏បានដែរអញ្ចឹងវាងាយស្រួលនៅក្នុងការកាត់ដែកគឺវាស្រួលវាមិនពិបាកអីទេហើយបន្តមកទៀតខ្ញុំនឹងប្រាប់អំពីប៉ុស្តិ៍មិនដែក Macanstar ទៀតប៉ុស្តិ៍មិនដែកនេះគឺភាគច្រើនពួកអ្នកខាងចិញ្ចឹមមាន់គេទិញយកទៅធ្វើតំមិនធ្វើជាកញ្ច្រែងមាន់អាកញ្ច្រែងពងមាន់ហើយកញ្ច្រែងដាក់មាន់គេទិញយកទៅហើយពេលខ្លះក៏គេទិញយកទៅមិនដែកធ្វើអ្វីផ្សេងទៀតប៉ុស្តិ៍នឹងស្រួលសម្រាប់មិនដែកបើបងប្អូនណាត្រូវការចង់បានអាចទំនាក់ទំនងមកឬក៏ comment មក channel របស់ខ្ញុំនឹងមកចាំខ្ញុំនឹងឆ្លើយតបទៅអ្នកទាំងអស់គ្នាវិញសម្រាប់ប៉ុស្តិ៍ហ្នឹងវាមានច្រើនមានភ្លើង220ក៏មាន308ក៏មានហើយបន្តមកទៀតខ្ញុំនឹងរៀបរាប់អំពីប៉ុស្តិ៍ផ្សារដែកវិញម្ដងប៉ុស្តិ៍ផ្សារដែកប៉ុស្តិ៍បាកេតអញ្ចឹង Canstar 500 ampere អញ្ចឹងប៉ុស្តិ៍នេះវាមានចំនួនវា500 ampereចំនួនប៉ែអូវានឹង500អំពែហើយក្នុងមួយឈុតរបស់វានឹងវាមានខ្សែម៉ាស់ហើយនឹងខ្សែផ្សាហើយឡອດរបស់វាឡອດធំវាអាចផ្សាធូបបានចាប់ពី2លីកន្លះរហូតដល់4លីបាទប៉ុននឹងគឺវាខ្លាំងវាអាចផ្សាបានពី2លីទៅដល់4លីសម្រាប់ប៉ុននឹងហើយបន្តមកទៀតខ្ញុំនឹងប្រាប់អំពីអានេះប៉ុស្តិ៍នេះគឺប៉ុស្តិ៍ផ្សារដែកដែរតែប៉ុស្តិ៍នេះប៉ុស្តិ៍ធំគឺ630ប៉ុស្តិ៍ Macanstar 630ប៉ុស្តិ៍ហ្នឹងគឺប៉ុស្តិ៍ផ្សារដែកហើយប៉ុស្តិ៍ហ្នឹងវាអាចផ្សារបានដែកក្រាស់ហើយក៏វាមានកម្លាំងខ្លាំងដែរវាអាចផ្សារធូប
ថាធូអាធូយើងធម្មតាឬក៏ធូ LB ទេគឺវាសាបានទាំងអស់សម្រាប់ប៉ុស្តិ៍ហ្នឹងគេយកទៅធ្វើពាណិជ្ជកម្មធំធំហើយបន្តមកទៀតប៉ុស្តិ៍ផ្សារដែកម៉ាកកាសកូប៉ុស្តិ៍ផ្សារដែកម៉ាកកាសកូ500ប៉ុស្តិ៍នេះក៏វាខ្លាំងដែរប៉ុស្តិ៍នឹងវាក្រុមហ៊ុនជាមួយក្រុមហ៊ុន Canstar ដែរអញ្ចឹងប៉ុស្តិ៍នឹងក៏ល្អដែរប៉ុន្តែភាគច្រើននៅកន្លែងខ្ញុំគឺលក់តែ Canstar អញ្ចឹងនៅកន្លែងខ្ញុំសបូតែប៉ុស្តិ៍ម៉ាក Canstar គឺក្រុមហ៊ុនរបស់ខ្ញុំនឹងនាំចូលមកផ្ដាច់មុខប៉ុស្តិ៍ម៉ាក Canstar ឲ្យតែបងប្អូនចង់បានប៉ុស្តិ៍អ្វីក៏មានដែរសម្រាប់នៅកន្លែងខ្ញុំប៉ុស្តិ៍ម៉ាក Canstar ហ្នឹងហើយបន្តមកទៀតខ្ញុំនឹងប្រាប់អំពីប៉ុស្តិ៍មិចប៉ុស្តិ៍ផ្សារមិច500ប៉ុស្តិ៍ផ្សារមិចលេខ500ប៉ុស្តិ៍នេះវាមានក្បាលវានៅឆ្ងាយពីតួមានខ្សែមានតយោអញ្ចឹងក្បាលវានៅឆ្ងាយពីតួរបស់វាពីប៉ុស្តិ៍អញ្ចឹងអានឹងវាមានក្បាលមានប៉ុស្តិ៍អញ្ចឹងយើងនៅពេលដែលយើងចង់ផ្សាយកន្លែងឆ្ងាយពីប៉ុស្តិ៍យើងគ្រាន់តែលើកអាក្បាលវាទៅមុខហ្នឹងទៅផ្សាយក៏បានដែរសម្រាប់ប៉ុស្តិ៍ហ្នឹងគឺផ្សាយបានផ្សាយដែកក៏បានផ្សាយតារាផ្សាយតារាដោយប្រើលួសហើយយើងគ្រាន់តែបដូរខ្យល់វាទេហើយផ្សាយអ៊ីណុកអីក៏កើតដែរយើងគ្រាន់តែបដូរលួសសម្រាប់ផ្សាយណុកជាមួយនឹងផ្សាយតារាគឺខ្យល់វាតែមួយទេចំណែកផ្សាយដែកគឺខ្យល់វាផ្សេងអញ្ចឹងវាមានលួសដែកលួសអ៊ីណុកលួសតារាអញ្ចឹងវាគ្រាន់តែដូរខ្យល់ទេសម្រាប់ប៉ុស្តិ៍ហ្នឹងគឺវាផ្សាយបានបន្តមកទៀតខ្ញុំនឹងប្រាប់អំពីប៉ុស្តិ៍មិចបន្តទៀតប៉ុស្តិ៍មិចនេះគឺប៉ុស្តិ៍មិចម៉ាក Canstar តែប៉ុស្តិ៍មិចហ្នឹងវាតូចជាងអាមិញវាធំជាងអានេះ250កម្លាំងរបស់វា250ហើយប៉ុស្តិ៍ហ្នឹងក៏វាអាចផ្សាយបានដែកផ្សាយដេរ៉ាផ្សាយណុកដែរក៏វាអាចផ្សាយបានដែរប៉ុស្តិ៍ហ្នឹងវាអត់មានខ្សែនៅក្រៅដូចអាប៉ុស្តិ៍ធំមិញទេខ្សែរបស់វាហ្នឹងគឺវានៅអាវាអត់មានក្បាលផ្សារនៅឆ្ងាយពីប៉ុស្តិ៍ដោយអាមិញទេវាមានក្បាលដាក់លួសអាក្បាលអូសលួសរបស់វានឹងនៅក្នុងប៉ុស្តិ៍នឹងហ្មងវាអត់មាននៅឆ្ងាយដោយអាធំមិញទេអញ្ចឹងអានេះវាខុសត្រង់ថាអាកន្លែងលួសវាដាក់នៅជាប់នឹងប៉ុស្តិ៍នឹងតែអាមិញវាដាក់នៅឆ្ងាយវាដាក់នៅក្បាលផ្សេងហើយប៉ុស្តិ៍នឹងក៏វាមានកម្លាំងខ្លាំងដែរយើងចង់បានទិញសម្រាប់ប្រើប្រាស់ក្នុងហើយការងារតូចៗឬក៏ការងារធំក៏អាចផ្សារបានដែរហើយបន្តមកទៀតខ្ញុំនឹងបញ្ញាយប្រាប់អំពីប៉ុស្តិ៍ផ្សារដែកវិញម្ដងប៉ុស្តិ៍ផ្សារដែកនេះប៉ុស្តិ៍ផ្សារដែកដោយប្រើធូបវិញប៉ុស្តិ៍ហ្នឹង400អំពែប៉ុស្តិ៍ហ្នឹងភាគច្រើនគេយកទៅដាក់ក្នុងរោងចក្រគឺគេទិញច្រើនច្រើនហ្មងគេទិញម្ដង5 6គ្រឿងគេទិញសម្រាប់យកទៅដាក់ក្នុងរោងចក្ររបស់គេហើយប៉ុស្តិ៍ហ្នឹងក៏វាមានកម្លាំងខ្លាំងដែរសម្រាប់ប៉ុស្តិ៍ហ្នឹងវាអាចផ្សារបានតែធូបយើងធម្មតាទេផ្សារបានតែធូបវាមិនអាចផ្សារលួសបានទេប៉ុស្តិ៍ហ្នឹងហើយប៉ុស្តិ៍ហ្នឹងវាអាចផ្សារបានចាប់ពី2លីរហូតដល់4លីអញ្ចឹងប៉ុស្តិ៍ហ្នឹងក៏វាខ្លាំងដែរហើយប៉ុស្តិ៍ហ្នឹងវាមួយឈុតរបស់វាគឺមានខ្សែផ្សារខ្សែម៉ាស់មួយឈុតរបស់វាមានតែខ្សែម៉ាស់ហើយនិងខ្សែផ្សារអញ្ចឹងមួយឈុតវាមានតែប៉ុណ្ណាបាទឥឡូវនៅក្នុងវីដេអូហ្នឹងខ្ញុំអត់មានអ្វីច្រើនទេគ្រាន់តែចង់បង្ហាញអំពីប៉ុស្តិ៍ផ្សាររបស់ខ្ញុំដែលខ្ញុំមានលក់រាល់ថ្ងៃហើយបងប្អូនចង់បានឬក៏ចង់ទិញនៅប៉ុស្តិ៍ផ្សារ
ផ្សេងផ្សេងនៅកន្លែងខ្ញុំមានលក់ប៉ុស្សាគ្រប់ប្រភេទហើយបងប្អូនចង់បានកុំភ្លេច comment មកសួរខ្ញុំបានអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយបើមានពាក្យពេចន៍ខុសឆ្គងនៅត្រង់ចំណុចណាមួយសូមអភ័យទោសទុកជាមុនផងហើយបងប្អូនចង់បាននៅវីដេអូថ្មីៗពីខ្ញុំកុំភ្លេចចុចពាក្យថា Subscribe និងរុញសញ្ញាកណ្ដឹងគណៈពេលនេះខ្ញុំសូមអរគុណហើយនឹងសូមជម្រាបលា